ថ្ងៃទី5មេសាប្រភពទាំង7នៃក្តីអំណរខ្ញុំមានសេចក្តីអំណរលើសលប់ពីគ្រប់ទាំងសេចក្តីវេទនារបស់យើងខ្ញុំព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក7ខ4ទស្សវៈពលជួបទុក្ខលំបាកយ៉ាងណាក៏ដោយគាត់នៅតែមានក្តីអំណរដ៏រឹងមាំនេះជាទីបន្ទាល់ដ៏អស្ចារ្យណាស់តើក្តីអំណរនោះមានប្រភពមកពីណាទី1គឺមានប្រភពមកពីព្រះបន្ទូលរបស់ព្រះយេស៊ូវដែលបានបង្រៀនថាមានពរហើយកាលណាមនុស្សនឹងស្អប់អ្នករាល់គ្នាចូលអ្នករាល់គ្នាអស់សប្បាយឡើងនៅថ្ងៃនោះហើយលូតកញ្ឆេងចុះត្បិតមើលអ្នករាល់គ្នាមានរង្វាន់ជាយ៉ាងធំនៅឯស្ថានសួគ៌ព្រះគម្ពីរលូកាជំពូក6ខ22ដល់ខ23យើងស្ម័គ្រចិត្តរងទុក្ខថ្វាយព្រះយេស៊ូវក៏ដោយសារយើងមានចិត្តដែលផ្ដោតទៅលើនគរស្ថានសួគ៌ដែលស្ថិតស្ថេរអស់កលជានិច្ចទី2យើងទទួលបានក្តីអំណរពីព្រះវិញ្ញាណបរិសុទ្ធមិនមែនដោយសារកម្លាំងការស្រមៃឬការព្រៀនប្រដៅក្នុងគ្រួសារនោះឡើយក្តីអំណរគឺជាផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធព្រះគម្ពីរកាឡាទីជំពូក5ខ22អ្នករាល់គ្នាក៏បានត្រាប់តាមយើងខ្ញុំហើយនឹងព្រះអម្ចាស់ដោយបានទទួលព្រះបន្ទូលដោយសេចក្តីអំណររបស់ព្រះវិញ្ញាណបរិសុទ្ធក្នុងការដែលកំពុងតែកើតទុក្ខលំបាកជាខ្លាំងផងព្រះគម្ពីរថេសាឡូនីកខ្សែទី1ជំពូក1ខ6ទី3យើងទទួលបានក្តីអំណរដោយសារយើងជាកម្មសិទ្ធិរបស់នគរព្រះត្បិតនគរព្រះមិនសម្រេចនឹងការស៊ីឬផឹកនោះទេគឺស្រេចនឹងសេចក្តីសុចរិតសេចក្តីមេត្រីនិងសេចក្តីអំណរដោយនូវព្រះវិញ្ញាណបរិសុទ្ធវិញទេតើព្រះគម្ពីររ៉ូមជំពូក14ខ17ទី4ក្តីអំណរកើតមានតាមរយៈសេចក្តីជំនឿពោលគឺបានពីការជឿព្រះសូមព្រះនៃសេចក្តីសង្ឃឹមប្រទានឲ្យអ្នករាល់គ្នាបានគ្រប់អស់ទាំងសេចក្តីអំណរនិងសេចក្តីសុខសាន្តដ៏ពោពេញដោយសារសេចក្តីជំនឿព្រះគម្ពីររ៉ូមជំពូក15ខ13ខ្ញុំដឹងថាខ្ញុំនឹងនៅជាមួយនឹងអ្នករាល់គ្នាតទៅទៀតប្រយោជន៍ឲ្យអ្នករាល់គ្នាមានជំនឿជឿនឡើងហើយឲ្យមានសេចក្តីអំណរដោយសារសេចក្តីជំនឿផងព្រះគម្ពីរភីលីបជំពូក1ខ25ទី5ក្តីអំណរបានមកពីការមើលឃើញនិងស្គាល់ព្រះយេស៊ូវថាជាព្រះអម្ចាស់ចូលអស់សប្បាយក្នុងព្រះអម្ចាស់ជានិច្ចព្រះគម្ពីរភីលីបជំពូក4ខ4ទី6ក្តីអំណរបានមកពីបងប្អូនរួមជំនឿដែលបានខិតខំជួយយើងឲ្យផ្ដោតទៅលើប្រភពនៃក្តីអំណរជាជាងកលៈទេសៈដែលបោកបញ្ឆោតមិនមែនថាយើងខ្ញុំធ្វើជាម្ចាស់លើសេចក្តីជំនឿរបស់អ្នករាល់គ្នាទេគឺធ្វើជាគូកនជួយឲ្យអ្នករាល់គ្នាបានសេចក្តីអំណរវិញព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក1ខ24ទី7ក្តីអំណរកើតចេញពីការញែកជាបរិសុទ្ធតាមរយៈសេចក្តីវេទនាមិនតែប៉ុណ្ណោះសោតយើងនៅតែអួតក្នុងការដែលមានទុក្ខលំបាកដែរដោយដឹងថាសេចក្តីទុក្ខលំបាកបង្កើតឲ្យមានសេចក្តីទ្រាំទ្រសេចក្តីទ្រាំទ្របង្កើតឲ្យមានសេចក្តីសាមថ្នឹកសេចក្តីសាមថ្នឹកបង្កើតឲ្យមានសេចក្តីសង្ឃឹមព្រះគម្ពីររ៉ូមជំពូក5ខ3ដល់ខ4បើយើងមិនទាន់មានក្តីអំណរដល់ហោហៀដោយសវៈពលទីនោះគាត់បានបង្រៀនយើងឲ្យត្រាប់តាមគាត់ដូចជាគាត់បានត្រាប់តាមព្រះគ្រីស្ទដែរព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក11ខ1សម្រាប់មនុស្សភាគច្រើននេះជាការបង្រៀនឲ្យយើងអធិដ្ឋានអស់ពីចិត្តព្រោះការរស់នៅដោយអំណរក្នុងព្រះវិញ្ញាណបរិសុទ្ធគឺជាការរស់នៅលើសពីលក្ខណៈធម្មជាតិ